មន្ទីរផែនការខេត្តពោធិ៍សាត់បានបើកកិច្ចប្រជុំស្តីពីការផ្សព្វផ្សាយពង្រឹងការអនុវត្តខ្លឹមសារផ្សព្វផ្សាយការអនុវត្តខ្លឹមសារប្រកាសលេខ048 កជអជស្តីពីការផលិតការប្រើប្រាស់ទឹកត្រីទឹកស៊ីអ៊ូវមានជាតិដែកនិងសារៈសំខាន់នៃការប្រើប្រាស់ទឹកត្រីទឹកស៊ីអ៊ូវដែលមានជាតិដែកនិងពង្រឹងការអនុវត្តស្តង់ដារកម្ពុជាសម្រាប់ទឹកត្រីទឹកស៊ីអ៊ូវស្ថិតក្រោមអធិបតីភាពអាយដមសុកសុយុនអនុរដ្ឋលេខាធិការក្រសួងផែនការលោកស្រីម៉ែនផាលីអភិបាលរងខេត្តតំណាងអាយដមអៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី29ខែសីហាឆ្នាំ2019ដោយមានការអញ្ជើញចូលរួមពីលោកលោកស្រីប្រធានអនុប្រធានមន្ទីរជំនាញខេត្តលោកលោកស្រីផលិតករអាជីវករទឹកត្រីទឹកស៊ីអ៊ូវនិងមន្ត្រីមន្ទីរផែនការខេត្តនៅសាលប្រជុំសាលាខេត្តសរុប70នាក់លោកស្រីម៉ែនផាលីអភិបាលរងខេត្តបានថ្លែងថាតាមបទពិសោធន៍នៅក្នុងអាណត្តិទី2កន្លងមកក្រុមប្រឹក្សាក្រុងស្រុកបានខិតខំប្រឹងប្រែងពុះពារប្រជុំរាល់ការលំបាកនានាដែលកើតឡើងទោះបីផ្នែកបច្ចេកទេសនិងហិរញ្ញវត្ថុនៅមានកម្រិតពុំទាន់អាចឆ្លើយតបបានទៅនឹងតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋនៅឡើយទោះជាយ៉ាងនេះក្តីដោយសារកិច្ចខិតខំប្រឹងប្រែងរបស់រដ្ឋបាលខេត្តក្រុងស្រុកនិងដោយសារមានការចូលរួមយ៉ាងសកម្មពីប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានតាមរយៈមធ្យោបាយនានាមានជាអាចវេទិកាសាធារណៈជាដើមបានធ្វើឲ្យការអភិវឌ្ឍសេដ្ឋកិច្ចសង្គមអកិច្ចជាទូទៅនៅក្នុងខេត្តក៏ដូចជាទូទាំងប្រទេសមានការរីកចម្រើនគួរឲ្យកត់សម្គាល់ជាក់ស្ដែងនៅក្នុងអាណត្តិទី2របស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់រហូតមកដល់ពេលនេះយើងបានកាត់បន្ថយអត្រាភាពក្រីក្រដែល 1% ក្នុងមួយឆ្នាំបច្ចុប្បន្នអត្រាភាពក្រីក្រស្មើនឹង 16% និងទិន្នន័យផលិតផលក្នុងស្រុកសរុប GDP ស្មើនឹង $1,240.9 ម្នាក់ក្នុងមួយឆ្នាំនៅក្នុងឆ្នាំ2018អាយដមសុកសុយុនអនុរដ្ឋលេខាធិការក្រសួងផែនការបានមានប្រសាសន៍ថាបញ្ហាកង្វះអាហារូបត្ថម្ភនិងជាតិដែកគឺជាបញ្ហាចម្បងមួយនៅក្នុងចំណោមបញ្ហាចម្បង3ទៀតគឺបញ្ហាកង្វះប្រូតេអ៊ីននិងថាមពលកង្វះជីវជាតិអានិងកង្វះជាតិអ៊ីយ៉ូតបញ្ហាកង្វះជាតិដែកបណ្ដាលឲ្យមានការវិវត្តផ្នែករូបរាងកាយនឹងការលូតលាស់ខាងប្រាជ្ញាស្មារតីរបស់កុមារភាពយឺតយ៉ាវហើយប្រសិនបើមានកង្វះជាតិអ៊ីយ៉ូតកើតឡើងតាំងពីទារកនៅក្នុងផ្ទៃម្ដាយនោះវានឹងបណ្ដាលឲ្យទារកអាចស្លាប់ក្នុងផ្ទៃឬទារកកើតមកមិនគ្រប់ទម្ងន់ហើយវានឹងឈានទៅដល់ការខ្វះលទ្ធភាពចូលរួមចំណាយក្នុងការកសាងសេដ្ឋកិច្ចសង្គមទៀតផងសរុបមកបណ្ដាលបញ្ហាដោយបានរៀបរាប់ខាងលើនេះវានឹងអាចបណ្ដាលឲ្យចុះខ្សោយនៅធនធានមនុស្សដែលជាធនធានដ៏មានតម្លៃក្នុងការលើកកម្ពស់សក្តានុពលផ្នែកសេដ្ឋកិច្ចរបស់ជាតិទាំងមូលអាយដមបានមានប្រសាសន៍បន្តទៀតថាដោយបានយល់ច្បាស់អំពីគ្រោះថ្នាក់ខាងលើរាជរដ្ឋាភិបាលបានដាក់ឲ្យអនុវត្តនៅកម្មវិធីកាត់បន្ថយភាពស្លេកស្លាំងតាមរយៈការបញ្ចូលជាតិដែកក្នុងទឹកត្រីទឹកស៊ីអ៊ូវចាប់តាំងពីឆ្នាំ2005មកម្ល៉េះជាលទ្ធផលមកទល់បច្ចុប្បន្ននេះកម្មវិធីកាត់បន្ថយភាពស្លេកស្លាំងត្រូវបាននឹងកំពុងអនុវត្តនៅទូទាំងព្រះរាជាណាចក្រកម្ពុជាដោយត្រូវបានឆ្លងកាត់ឧបសគ្គនិងការលំបាកជាច្រើនទើបជាតិដែកលក់នៅស្ទើរតែគ្រប់ទីផ្សារសម្រាប់បំពេញតម្រូវការរបស់ប្រជាពលរដ្ឋក្នុងព្រះរាជាណាចក្រកម្ពុជាលទ្ធផលនៃការអង្កេតប្រជាសាស្ត្រនិងសុខភាពកម្ពុជាឆ្នាំ2014បានបង្ហាញឲ្យឃើញថាភាពស្លេកស្លាំងក្នុងចំណោមកុមារអាយុក្រោម5ឆ្នាំមាន 55.5% និងស្ត្រីក្នុងវ័យបន្តពូជចាប់ពីអាយុ15ទៅ49ឆ្នាំមាន 45.4%